ក៏ចុះបោះបញ្ជាក់ថាទោះបីគណៈបកសង្គ្រោះជាតិត្រូវរំលាយក៏ការបោះឆ្នោតនៅកម្ពុជានៅតែធ្វើធម្មតាដោយការកំណត់សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងជាប្រធានដឹកនាំអង្គប្រជុំលោកអែមសុផាតបានបញ្ជាក់ថាបើទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការកំពូលនាថ្ងៃទី16ខែតុលាឆ្នាំ2017ម្សិលមិញក៏ដោយក៏ការបោះឆ្នោតជ្រើសរើសប្រធាននៅកម្ពុជានៅតែប្រព្រឹត្តតាមការកំណត់នៅខែកុម្ភៈឆ្នាំក្រោយនេះដដែលលោកអែមសុផាតបានថ្លែងយ៉ាងដូចនេះថាក្នុងឱកាសដែលលោកដឹកនាំកិច្ចប្រជុំស្ដីពីលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតរៀបចំបិទផ្សាយបញ្ជីបោះឆ្នោតដំបូងអំពាវនាវចុះឈ្មោះបោះឆ្នោតអញ្ជើញទៅមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះត្រូវលុបចេញពីបញ្ជីបោះឆ្នោតនៅព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2017នេះនៅសាលាប្រជុំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកអែមសុផាតបានបន្តថាការបោះឆ្នោតប្រសិទ្ធិនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ខាងមុខនេះដោយការគ្រោងទុកចំណែកការរំលាយគណៈបកសង្គ្រោះជាតិដោយតុលាការកំពូលក៏ជបមិនទាន់ទទួលបានរបាយការណ៍ពីស្ថាប័នមានសមត្ថកិច្ចនៅឡើយនោះទេការបែងចែកអាសនៈរបស់គណៈបកនយោបាយវិញក៏ជបកំពុងសិក្សាត្រួតពិនិត្យក្នុងពេលឆាប់ៗខាងមុខនេះនៅបទបញ្ជានិងនីតិវិធីបន្ថែមនៃការអនុវត្តច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណៈបកនយោបាយថ្មីដែលតាក់ទងប្រសិទ្ធភាពរដ្ឋសភានិងក្រុមប្រឹក្សាឃុំសង្កាត់សូមបញ្ជាក់ថានៅល្ងាចថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017តុលាការកំពូលបានប្រកាសសាលដីកាសម្រាប់ឲ្យរំលាយគណៈបកសង្គ្រោះជាតិចាប់ពីថ្ងៃចេញដីកានេះតទៅជាមួយគ្នានោះតុលាការកំពូលរបស់កម្ពុជាក៏បានប្រកាសហាមឃាត់ដល់មន្ត្រីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com G-Park រសជាតិនៃធម្មពល Sea Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ